ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនាំរំបងប្អូនទាំងអស់គ្នាមកតាមដាននៅព័ត៌មានថ្មីមួយចាសដែលមានចំណងជើងថាហ៊ូចាត់ភរិយានីចយបកស្បែកមកស្ត្រីម្នាក់ដែលដើរឆក់បោកគេចាសទាំងមុខក្រាស់ក្នុងសភាពបែបនេះចាសអញ្ចឹងមុននឹងចូលទៅដល់ខ្លឹមសារនៃព័ត៌មានរបស់យើងចាសសូមបងប្អូនកុំភ្លេចចុច Subscribe ម្នាក់មួយផងណាចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានដូចខាងក្រោមភរិយានៃចយនាងខ្វាន់ឌីអ្នកហួចិតលស្ត្រីម្នាក់ដែលកូនខ្មែរជាច្រើនបានរៃអង្គាសទឹកប្រាក់បាន$55ដែលនេះជាសន្តានចិត្តដ៏ល្អរបស់បងប្អូនខ្មែរយើងតែស្ត្រីរូបនោះបែរជាឆោបបោកគេទៅវិញចាសចា៎នេះបងប្អូនរូបភាពចាសចាបងយើងតាមចាភរិជានីចយនាងខ្វាន់ឌីបានរៀបរាប់ទាំងហួចិតទៀតថាគេខំអាណិតខំស្រឡាញ់តែបែរជាដើរបោកប្រាស់គេចិត្តសំដែរទេមិនគួរចាមិនគួរណាចំណែកនៅក្នុងកណៈនៃ Facebook របស់អ្នកនាងវិញបានរៀបរាប់ថាកប់ជបល់ថ្ងៃមុនទៅនឹងជួបគាត់នៅអ៊ីអនពីអ្នកបងស្រី Novak ចាមុនដំបូងអត់បានចាអត់ឲ្យបងស្រីជួបចាជួយទេព្រោះខ្លាចបោកមើលទៅមិនទំនងតែបងស្រីនៅតែទៅជួយព្រោះតែអាណិតពេកពីអ្នកបងប្អូនខំរៃអង្គាសលុយបាន$55ឲ្យទៅពេទ្យទៀតលើថាបោកបោកមែនអ្នកណាដឹងថាគាត់សំដែងសំយ៉ាងហ្នឹងព្រះចានេះប្រពន្ធនេះចយវាជាស្អាតមែនតើបងប្អូនចានេះបងប្អូនស្ត្រីដែលឆោបោកគេហ្នឹងចា៎ចា៎អញ្ចឹងចំពោះព័ត៌មានដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសម្រាប់ការតាមដានព័ត៌មានមួយនេះផងដែរចា៎